ាល់ក្មេង3នាក់នេះហើយធ្វើការសំណងឲ្យគេទិញម្ហូបម្ដង6000រៀលគ្នា5នាក់បាទអីកំសត់ណាស់ណា6000 5នាក់អញ្ចឹងម្នាក់អស់1200បាទបាទសូមលំអិតនៅរឿងនេះតែម្ដងរូបភាពក្មេងប្រុស3នាក់យកលុយទៅវេតាមវិញឲ្យអ្នកផ្ទះបានធ្វើឲ្យមនុស្សជាច្រើនរំជួលចិត្តយ៉ាងខ្លាំងមកដល់ពេលនេះមានអ្នកតាមស្វែងរកពួកគាត់ឃើញហើយគឺនៅធ្វើការសំណងទូលមុខ PTT ទូលសង្កែចិបសាសំផាន់អ្វីដែលកាន់តែរំជួលចិត្តនោះគឺពួកគាត់គ្មានលុយជាប់ខ្លួនទេហើយពេលបាយម្ដងដងទិញម្ហូបតែ5000ទៅ6000រៀលហូបជុំគ្នា5នាក់ក្នុងបន្ទប់មកតាមគណនី Facebook ឈ្មោះថាស្រេនវុតបានសរសេររៀបរាប់យ៉ាងដូចនេះថាពេលនេះខ្ញុំបានជួបគាត់ហើយហើយខ្ញុំក៏បានសួរព័ត៌មានពីគាត់ដែរគាត់បានប្រាប់ថាធ្វើការសំណងមួយខែមួយខែដើម្បីផ្ញើទៅឲ្យម៉ែនៅឯស្រុកដើម្បីដោះស្រាយជីវភាពគ្រួសារស្រុកកំណើតនៅឯខេត្តក្រចេះហើយមកធ្វើការទាំងខ្លួនមិនជាអសពេលទិញម្ហូបម្ដងម្ដង5ទៅ6000រៀលហូបគ្នា5នាក់ក្នុងបន្ទប់ជាមួយគ្នាហើយអ្នកលក់នំប៉ាវគាត់ថាពេលមកទិញម្ដងម្ដងចំពាក់500ទៅ1000តែគាត់មិនដែរយកទីប្រណិតសូមបងប្អូនជួយដល់ពួកគាត់ផងហើយគាត់ពុំមានទូរស័ព្ទប្រើទេនេះលេខរបស់ខ្ញុំបាទបងប្អូនណាជួយគាត់អាចតាក់ទងតាមលេខទូរស័ព្ទ081606868គាត់ធ្វើការសំណងនៅទល់មុខ PTT ទូសង្ការចិត្តផ្សារ3000គូបញ្ជាក់ផងដែរថាបន្ទាប់ពីឃើញរូបភាពនេះម្ចាស់ហាងពេជ្រដាណា Facebook ដែលមានឈ្មោះថាដាណាត្រីដែលថាជីវិតអើយជីវិតអ្នកស្គាល់ក្មេងៗនេះទេខ្ញុំចង់ជួយផ្ញើលុយឲ្យអ្នកផ្ទះគាត់$100ដុល្លារហើយឲ្យពួកគាត់$100ដុល្លារទៀតចែកគ្នាក្រាន់បានហូបបាយនិងសម្រួលជីវភាពបានខ្លះអាយុប៉ុណ្ណឹងកំពុងពេញរៀនក្នុងសាលាតែធ្វើម៉េចបើជីវិតបង្ខំហើយគ្មានអ្នកណាចង់ទេសំបីលេខក៏មិនចេះសរសេរមិនដឹងថាអនាគតទៅជាយ៉ាងណាតែសង្ឃឹមថាបងប្អូនមានជីវិតល្អប្រសើរជាងនេះខ្ញុំមិនដឹងថាពួកគាត់កំពុងធ្វើការងារអីទេតែក៏មិនដឹងស្ថានភាពគ្រួសារគាត់យ៉ាងណាដែរតែឃើញគាត់ចូលលុយគ្នាបាន290,000ផ្ញើទៅផ្ទះមានចិត្តកតញ្ញូចង់ឲ្យពួកគាត់សប្បាយចិត្តជាងនេះចង់ជួយផ្ញើថែមខ្ញុំតែឃើញចង់ស្រក់ទឹកភ្នែកព្រោះពេលដែលលំបាកមែនទែនលុយ10,000មានតម្លៃណាស់ជីវិតមនុស្សមិនដូចគ្នាទេហើយជីវិតដ៏ពោពេញដោយការតស៊ូបែបនេះបើពួកគាត់នៅចិត្តចិត្តប្រេចភ្នៅចង់ហៅមកជួបឲ្យដឹងរឿងខ្លះរូបភាពនេះត្រូវបានបង្ហោះដំបូងដោយគណនីដែលមានឈ្មោះថារ៉ាម៉នកប់បានសរសេរភ្ជាប់ជាមួយនឹងរូបភាពប៉ុន្មានសន្លឹកថាគ្នាអត់ចេះលេខក៏សរសេរគ្នាតិចទៅ3នាក់ចូលលុយគ្នាផ្ញើទៅឲ្យអ្នកផ្ទះម្នាក់100,000ម្នាក់100,000ម្នាក់80,000សរុប290,000 14-15 ឆ្នាំអស់ហើយមិនចេះសំបីសរសេរលេខមើលទៅគ្នាមិនបានរៀនតាំងពីតូចចេញពីផ្ទះមកធ្វើការធ្ងន់ធ្ងរប្រឡាក់ឲ្យពេញខ្លួនចំណែកការ comment ឆ្លងឆ្លើយបានបញ្ជាក់ថាដំបងឡើយគេឃើញក្មេងទាំង3នាក់នាំគ្នាមកវេលុយនៅកន្លែងវិញចំណែកអ្នកបង្ហោះរូបក៏បានវេលុយដែរពីនោះឃើញក្មេងទាំង3នាក់រុញដាក់គ្នាទៅវិញទៅមកឲ្យសរសេរក្រដាស់ក៏ប៉ុន្តែស្រវែមស្រវាងមើលមិនយល់ទើបជួយសរសេរក្មេងទាំង3នាក់ប្រាប់ថាចូលលុយគ្នាផ្ញើទៅឲ្យអ្នកផ្ទះបាទព្រមជាទីគោរពនិងជាទីមេត្រីបាទនេះគឺជារឿងរ៉ាវដែលកំពុងតែទទួលបានការចាប់អារម្មណ៍ផងដែរចំពោះក្មេងប្រុស3នាក់ដែលបានត្បិតត្បៀតលុយពីការធ្វើសំណងផ្ញើទៅដល់អ្នកផ្ទះហើយជីវភាពរបស់ពួកគាត់ហាក់បីដូចជាមិនគាប់ប្រសើរគឺច្បាស់ណាស់ថាការទទួលទានអាហារនេះគឺរៃលុយគ្នាចូលទិញម្ហូបតែប្រមាណ5000ទៅ6000រៀលប៉ុណ្ណោះក្នុងមួយថ្ងៃមួយថ្ងៃដើម្បីហូបជុំគ្នា5នាក់ក្នុងបន្ទប់បាទនេះគឺជារឿងមួយដែលជាការអនុតអសោដែរបាទហើយក៏ជារឿងមួយខ្លោចចិត្តផងដែរសម្រាប់ក្មេងប្រុស3នាក់ដែលគាត់មិនបានសិក្សារៀនសូត្រដែលសារតាជីវភាពបង្ខំឲ្យពួកគាត់តម្រូវធ្វើបែបនេះបាទច្បាស់ណាស់ប្រិមិត្តគ្មាននរណាម្នាក់ដែលចង់ធ្វើ
ធ្វើការងារដែលលំបាកលំបិនទេបាទហើយម្នាក់ម្នាក់ក៏មិនចង់ទទួលរងនៅភាពល្ងងខ្លាំងនោះទេគឺតែងតែចង់បានជីវិតមួយដ៏ត្រចះត្រចង់និងមានការទទួលស្គាល់ពីសង្គមនឹងគេក៏ប៉ុន្តែជីវិតរស់នៅក្រោមផែនដីនេះវាមិនដូចគ្នានោះទេអ្នកខ្លះក៏ទទួលបានជីវិតដ៏គួរប្រសើរតែអ្នកខ្លះទៀតតម្រូវឲ្យជីវិតត្រូវតែធ្វើនៅរឿងទាំងអស់នេះបាទហើយកត្តាទាំងអស់នេះហើយដែលតម្រូវឲ្យពួកគាត់ទាំង3នាក់ជួបនៅបញ្ហាទាំងអស់នេះវ័យ15 16ឆ្នាំនេះគឺជាវ័យដែលត្រូវបានការបណ្ដុះបណ្ដាលសិក្សារៀនសូត្រនៅតាមសាលាមិនមែនជាវ័យសម្រាប់មកធ្វើការសំណង់ទេប៉ុន្តែជីវភាពរបស់គាត់មើលទៅប្រហែលជាមានភាពលំបាកខ្លាំងតម្រូវឲ្យពួកគាត់ទាំង3នាក់ត្រូវចេញពីគ្រួសារត្រូវផ្ដាច់ការសិក្សារៀនសូត្រមកធ្វើការសំណង់ដើម្បីរកប្រាក់ជួយផ្គត់ផ្គង់គ្រួសារនៅឯស្រុកកំណើតបាទនេះគឺជាទឹកចិត្តមួយដ៏ល្អសម្រាប់ពួកគាត់ទាំង3នាក់បាទទោះបីជាគាត់ក្មេងគាត់មិនបានរៀនសូត្រជ្រៅជ្រះក៏ពិតមែនប៉ុន្តែការទំនួលខុសត្រូវនៅក្នុងគ្រួសារសម្រាប់គាត់ដែលត្រូវជាកូនត្រូវជាចៅហ្នឹងគឺធ្វើយ៉ាងណាខិតខំរកប្រាក់ដើម្បីដោះស្រាយជីវភាពគ្រួសារនៅឯស្រុកនេះគេហៅថាកូនកតញ្ញូបាទដឹងគុណឪពុកម្ដាយខំធ្វើការដើម្បីពួកគាត់ហើយប្រិមិត្តដែលចង់ជួយបងអូនទាំង3នាក់គឺអាចទំនាក់ទំនងតាមលេខទូរស័ព្ទគឺ081 60 68 68បាទលេខនេះមិនមែនជាលេខរបស់ពួកគាត់ទេគឺជាលេខដែលស្គាល់គាត់ហើយលោកអ្នកអាចទំនាក់ទំនងទៅបើសិនជាមានចិត្តសប្បុរសចង់ជួយគាត់បាទហើយជាការប្រាំផ្ញើគឺថាបងអូនទាំង3នាក់ត្រូវតែខិតខំប្រឹងប្រែងធ្វើការហើយគឺថាសូមកុំសាបគប់ជាមួយនឹងមិត្តភ័ក្តិមិនល្អហើយសំខាន់ណាស់ជៀសផុតឲ្យបានពីការសាបគប់គ្រឿងញៀនការដើរលេងតឡែអីហ្នឹងគឺត្រូវតែធ្វើឲ្យបានល្អហើយជាពិសេសគឺថាបងអូនត្រូវតែខិតខំប្រឹងប្រែងក្រេបជញ្ជក់ចំណេះដឹងដែលបងអូនបាននឹងកំពុងធ្វើមានន័យថាឥឡូវបងអូនកំពុងធ្វើសំណង់អញ្ចឹងបើបងអូនធ្វើសំណង់បងអូនត្រូវតែចេះលួចមើលគេឬក៏ចេះរៀនសូត្រអំពីមុខជំនាញពិតរបស់យើងហ្នឹងដើម្បីអាចថាអនាគតទៅយើងខ្លាចទៅជាមេការសំណង់យើងខ្លាចទៅជាជាងម្នាក់ដែរច្បាស់លាស់ទៅខាងអីដូចជាខាងការ៉ូខាងអិតខាងអីអញ្ចឹងទៅយើងមានភាពច្បាស់លាស់យើងក៏អាចមានអនាគតភ្លឺស្វាងទៅតាមនឹងដែរបាទព្រោះខ្ញុំជឿថាខាងមេការសំណង់ឥឡូវគឺគេរកលុយបានច្រើនណាស់បាទដូច្នេះឱកាសនេះមានតែយើងខំប្រឹងមើលគេហើយព្យាយាមយកចិត្តទុកដាក់ចំពោះការងារដែលមាននៅចំពោះមុខយើងបាទយើងត្រូវគិតថាបើមិនបានរៀនសូត្រខាងផ្នែកអក្សរសាស្ត្រចំណេះដឹងទូទៅក៏ប៉ុន្តែយើងមានចំណេះដឹងខាងឯកទេសមួយគឺខាងសំណង់នោះដូច្នេះសង្ឃឹមថាបងអូននឹងយកចិត្តទុកដាក់ហើយខំប្រឹងរៀនសូត្រពីការងារទាំងអស់នេះបន្ថែមទៀតបាទបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីជាបន្តទៀតដែលនិយាយអំពីថាមែនក្រោយពីល្បីយកបាយទៅចែកនៅជប៉ុនមានអីភារជាអាយដាមហ៊ុនកំជាតិគឺលោកជំទាវហដាណាដាក់មួយឃ្លាចំច័ន្ទស្ទើចែកបាយប្រិមិត្តច្បាស់ជាស្គាល់រួចហើយកាលពីម្សិលមិញនេះយោងតាមរយៈផេក Facebook ចំច័ន្ទបានបង្ហោះសារមួយថាពេលនេះខ្ញុំនៅជប៉ុនហើយនៅពេលនេះផងដែរកំពុងមានបញ្ហាព្យុះធំនៅជប៉ុននេះខ្ញុំមានការភ័យខ្លាចណាស់រាល់បញ្ហាដែលខ្ញុំមើលមិនឃើញជាមួយនឹងគ្រោះធម្មជាតិរបស់ប្រទេសជប៉ុននៅពេលនេះប៉ុន្តែខ្ញុំនឹងគ្រួសារថ្ងៃនេះផងដែរក៏នាំយកអាហារទៅចែកជូនបងប្អូនខ្មែរដែលកំពុងរត់គេចពីគ្រោះអាក្រក់នេះពីព្រោះមានបងប្អូនខ្មែរដែលខ្វះខាតមកធ្វើការនៅទីនេះខ្ញុំមិនមានអ្វីជួយច្រើនទេមានតែទឹកចិត្តមួយនេះដើម្បីរួមសុខទុក្ខជាមួយគ្នាក្នុងនាមជាខ្មែរដូចគ្នាហើយនាងខ្ញុំសូមបួងសួងឲ្យវត្ថុស័ក្តិសិទ្ធិមេត្តាឲ្យព្យុះអាក្រក់នេះចាកចេញទៅឲ្យឆ្ងាយពីប្រទេសជប៉ុនវាជាដំណើរកំសាន្តទីក្រុងតូក្យូប៉ុន្តែជួបរឿងអាក្រក់មួយនេះយ៉ាងណាមិញថ្ងៃនេះផងដែរលោកជំទាវហដាណាដែលមានគណនី Facebook ឈ្មោះថាដាណាអមបានបង្ហោះសារថាម្ហូប5-3ប្រអប់ទុកញ៉ាំខ្លួនឯងចុះស្អាតសូម្បីតែធ្វើបន់ក៏ផុសដែរត្រឡប់មកស្រុកវិញទីនេះសុវត្ថិភាពជាងបាទនេះគឺជាសាររបស់លោកជំទាវហដាណាដែលគាត់ឲ្យកញ្ញាចំច័ន្ទគឺប្រញាប់ត្រឡប់មកស្រុកខ្មែរព្រោះថាស្រុកខ្មែរវាមានសុវត្ថិភាពជាងនៅប្រទេសជប៉ុនបាន
បាទហើយចំពោះអត្ថបទព័ត៌មានទាំងអមានេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយជួយ Subscribe Like Share ដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតខ្ញុំបាទសូមអរគុណសូមជម្រាបលា